អត់មានទឹកនៅក្នុងម៉ាស៊ីនដើម្បីបញ្ចុះកម្ដៅទេឡានយើងអាចកូប៉េបងកូប៉េម៉ាស៊ីនណាបាទកូប៉េម៉ាស៊ីនបាទបាទបងបាទនេះកុងទ័រកម្ដៅឡានខ្ញុំបន្លែណាស្តង់ដាប៉ុណ្ណឹងបាទហើយបើឡើងរវត្តដល់លើនេះដល់សោ H ប៉ុណ្ណេះឡើងដៃខ្ញុំចុចណាអាហ្នឹងឡានបងអាចម៉ូទ័រទាំងហោដើរមួយគ្រាប់ឬមួយមួយគូមើលតាមជាក់ស្ដែងហើយនឹងបាត់ទឹកពីកំប៉ុងស្គួរបាត់ទឹកពីកំប៉ុងស្គួរអាចក៏ឡើងកម្ដៅដែរពេលវិឡានយើងបាត់ទឹកពេលអាប្រព័ន្ធដែលលំហូរទឹកពីម៉ាស៊ីនទៅធុងទឹកវាវិលវាដើរទៅវាអត់មានទឹកគ្រប់គ្រាន់ស្តង់ដាដើម្បីបញ្ចុះកម្ដៅម៉ាស៊ីនវាឡើងតាមហ្នឹងហើយអញ្ចឹងបងបើថាវាបាត់ទឹកពីកំប៉ុងស្គួរបងមើលផ្នែកលេចជ្រាបដូចជាស្មាច់ធុងទឹកដូចជាតាមបូមទឹកបាទយើងបិទលេចជ្រាបតាមហ្នឹងមកកុំឲ្យវាលេចជ្រាបមកវិញមកហើយនឹងបើម៉ូទ័រទាំងហោអត់ដើរយើងមើលម៉ូទ័រទាំងហោវាដើរមកវាស្តង់ដាវិញហើយនេះក៏ចំណុចស្តង់ដាខ្ញុំរៀបរាប់លម្អិតមូលហេតុអីដែលឡានយើងឡើងកម្ដៅកាលណាតែឡើងកម្ដៅបាត់ទឹកអស់លីងពីធុងទឹកអត់មានទឹកនៅក្នុងម៉ាស៊ីនដើម្បីបញ្ចុះកម្ដៅទេឡានយើងអាចកូប៉េបងកូប៉េម៉ាស៊ីនណាបាទកូប៉េម៉ាស៊ីនបាទអញ្ចឹងមានប៉ុណ្ណឹង។